Hello បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះថ្ងៃអាទិត្យបាទអូថ្ងៃនេះថ្ងៃសៅរ៍ okay ទី25ហើយថ្ងៃនេះបាទខែ10 2025ដែរបងប្អូនហើយខ្ញុំមកលេងមុខវាំងបងប្អូនបាទមកវាំងថ្ងៃនេះ មកដល់វាំងហើយបងប្អូនស្អាតណាបងប្អូនអើយហ្នឹងហើយម៉ោង5ហើយបងប្អូន5ជាងបាទល្ងាចមិញភ្លៀងបាទទឹកម្រាំងហើយហើយបាទចាំទស្សនាទាំងអស់គ្នាបាទ Hello, hello, hello កូនអូយកូនប៉ាប៉ាសាធុគីតាអ៊ំពូមីងកូនថ្ងៃនេះកូនមកលេងមុខវាំងមាត់ទន្លេទៀតថ្ងៃនេះអូយដើរឆ្ងាយណាស់ចាំមើល ចាំមើលបានដល់ណាបងប្អូនចាំមើលបើសិនជាពេកអត់ភ្លៀងទេខ្ញុំបាទដើរបានទៅដល់មាត់ទន្លេមាត់អីបាទហ្នឹងហើយហើយឥឡូវនេះបាទនៅមុខវាំងហ្នឹងហើយ okay បាទចាំទស្សនាទាំងអស់គ្នា បាទសួស្តីពុកម៉ែបងប្អូនបាទបាទថ្ងៃនេះអាសៀលថ្ងៃសៅរ៍បងប្អូនបាទហើយហ្នឹងហើយគេមកកកកដែរប៉ុន្តែដោយសារភ្លៀងបងប្អូនមិញគេចូលជ្រកអស់ហើយឥឡូវហ្នឹងរាំងភ្លៀងខ្ញុំដើរមកបាទចេញមកក្រៅដែរហ្នឹងហើយបងប្អូនអឺទស្សនភាពបាទនៅមុខវាំងទាំងអស់គ្នាបាទគេចាំទស្សនាបន្តទៀតបងប្អូនបាទបាទបងប្អូនទស្សនភាពបាទនៅខាងមុខវាំងហើយហ្នឹងហើយថ្ងៃនេះល្ងាចបងប្អូនចឹងទៅបាទគេចាប់ផ្ដើមមកដោយសារតែភ្លៀងបងប្អូនបើអត់ភ្លៀងអូមកច្រើនមែនតើមុនហ្នឹងគេរត់ចេះ រត់ទៅផ្ទះវិញអស់ហើយបាទហើយឥឡូវរឿងរាំងភ្លៀងបានគេមកបដាបដាវិញទៀតហ្នឹងហើយអូព្រៀបអូយកូនមើលព្រៀបកូន ម៉ាក់ម៉ាក់បរៀនអូនណ កូនមើលព្រៀបកូនកូនប៉ាប៉ានេះនេះព្រៀបកូននេះអូយព្រៀបច្រើនបងប្អូនអើយ ថ្ងៃមកឲ្យរូបកូនមើល ព្រៀបច្រើនមែនតើ បាទបងប្អូននេះបាទស្អាតបងប្អូនអើយទស្សនភាពងាយឡើងស្អាតមែនតើបាទមុខវាំងហើយមកច្រើនណាស់បងប្អូនច្រើនមែនតើហើយខ្ញុំអត់ដឹងថាអឺបាទមានអ្នកណាគេធ្វើតាណាមកទៀតទេព្រោះមិញនឹងសាភ្លៀងអស់ហើយអឺភ្លៀងខ្លាំងបងប្អូនហ្នឹងហើយគេនេះបងប្អូន តោះឥឡូវយើងធ្វើតាណាបាទកន្លែងនោះផកបងប្អូនត្រូវយើងចង់អង្គុយលេងចង់អីបាទមានគេលក់ហែនិយាយទៅគេលក់មហូបហោហែបងប្អូនកន្លែងហ្នឹងក៏មានដែរប៉ុន្តែខ្ញុំបាទចាំមើលទៅកន្លែងជ្រុងផ្សេងទៀតបងប្អូនបងប្អូនទស្សនាបន្តទៀតបាទ okay ម៉ាក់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 អើយ okay ឡើងតាមនេះកូនបាទនៅចំមុខវាំងបងប្អូនបាទមុខបាទផ្លូវខ្លងទ្វារយើងចង់បាទអង្គុយលេងនៅនឹងក៏បានហើយទៅមាត់ទន្លេក៏បានដែរបងប្អូនហ្នឹងហើយបាទអឺខ្ញុំប្រហែលជាចេញទៅបាទតាមនេះប្រហែលជាទៅមើលកន្លែងមុខមាត់ទន្លេបងប្អូនហ្នឹងហើយតែហ្នឹងចាំមើលបងប្អូនឃើញកន្លែងណាដើរដល់កន្លែងណាថតកន្លែងហ្នឹងបងប្អូនអត់ច្បាស់ដែរបាទហើយម្យ៉ាងទៀតមេឃវាដូចថាអត់ត្រូវទុកចិត្តដែរបងប្អូនបាទបើសិនជាភ្លៀងអាហ្នឹងខ្ញុំគិតតាមហ្នឹងបងប្អូនហ្នឹងហើយបាទបាទខ្ញុំមានកូនទូចបងប្អូនយើងពិបាកក្នុងការថតនៅពេលដែលមេឃកំពុងភ្លៀងណាបាទបើសិនជាយើងទៅពីរនាក់អត់អីទេបាទហើយហ្នឹងហើយបងប្អូនចាំទស្សនាបន្តបាទនេះបងប្អូនបាទគេទៅយើងបានទៅចំកន្លែងហ្នឹងស្អាតបងប្អូនចង់ថតលេងអីបាទចឹងទៅនេះនៅចំពីមុខបាទប្រភពប្រកូណាហើយហ្នឹងហើយបងប្អូនកន្លែងហ្នឹងក៏ស្អាតដែរយើងចង់អង្គុយលេងក៏បានបងប្អូនក៏ចង់ជម្រាបចឹងបងប្អូនអាចទិញរបស់ហូបនៅកន្លែងហ្នឹងទៅហើយយើងអង្គុយលេងចឹងណាបាទ okay គេមានលក់របស់បាច់កប៉ុកទេប៉ុន្តែបើសិនជាមានរបស់ដែលគេលក់ច្រើននៅតាមបាទមាត់ទន្លេបងប្អូនបាទចាំមើលខ្ញុំទៅដល់ទីនោះទៀតបាទចាំទស្សនាព្រោះពីយើងទៀតបងប្អូនបាទវ៉ាវ ខ្ញុំបានជម្រាបជូននឹងថា អូយមនុស្សដើរច្រើនបងប្អូនបាទវ៉ាវច្រើនមែនទែនវ៉ាវ ផ្លូវគឺសម្រាប់បងប្អូន និយាយទៅក៏ លោកឆ្លងកាត់ទៅមក បាទគេមានលក់ដូរហោហែបងប្អូនអើយនៅកម្មវិធីបងប្អូនណាបាទ ពាក់ព័ន្ធទៅនឹងសណ្ដាប់ធ្នាប់ សប្បាយហ៎បងប្អូនអើយបាទ អឺការគ្រោះថ្នាក់របស់ ច្រើនបាទច្រើនមែនទែនគេលក់ដូរបងប្អូនណាហើយ លើផ្លូវបាទ បាទចាំមើល ឡៃគឺ ខ្ញុំបាទដើរទៅជុំវិញបង្ហាញពុកម៉ែបងប្អូនបាទមានអីខ្លះហើយបាទនេះគ្រាន់តែបង្ហាញត្រួសត្រាសទេបាទប៉ុន្តែខ្ញុំជឿថាមានមនុស្សមកតហោហែបងប្អូនបាទដោយសារមិញភ្លៀងបាទហ្នឹងហើយ okay ម៉ាក់ម៉ាក់ អូយកូនប៉ាប៉ាអើយអើយកូនប៉ាប៉ាដើរលេងដែរថ្ងៃនេះមកមកទលេកូនណអើយតោះ គឺគាត់អ្នកដើរ OK បាទឥឡូវមកដល់ខាងប៉ែកមាត់ទន្លេហើយបងប្អូនហ្នឹងហើយ ចុងសប្តាហ៍ អ្នកលក់ បាទ អ្នកលក់ហោហែបងប្អូនអើយស្អីក៏មានដែរបាទ 25 ហើយនេះទន្លេបងប្អូនបាទទន្លេស្អាតណាស់បងប្អូន ដុល្លារចូលវិជ្ជ អូខ្យល់ត្រសៀកហ្មងបងប្អូនបាទនិយាយទៅស្មានេះគឺកំពុងតាបាទលហើយស្រួលហើយ ការយូររួម បាទអ្នកលក់ហោហែអញ្ចឹងបាទមាននំបញ្ចុកមានបង្អែមម្ជូរអីចឹងណាបាទ ស្មៅជីយើង និយាយទៅគ្រប់បងប្អូនហើយគ្រប់បាទ អឺទី4 ហើយអូលហើយស្រួលហ៎បាទ ខែដុល្លារនេះគឺសូមឲ្យមធ្យោបាយផ្សេងៗពាក់ព័ន្ធទៅនឹងការ មិនម៉ាក់ម៉ាក់លហើយស្រួលទេម៉ាក់ម៉ាក់ នៅលើទ្រូងផ្លូវ លហើយស្រួលមែនតើបងប្អូនបាទ OK បាទ ម៉ោង5 អូអ្នកលក់ដល់ហើយបងប្អូនហើយបាទម្ហូបនេះនំបញ្ចុកបាទ សូមឲ្យអស់លោក ត្រូវការនំបញ្ចុកបាទមានគ្រប់ទាំងអស់បាទអូយម្ហូបអាហារក៏មានដែរបងប្អូនមិនមែននំបញ្ចុកទេបង្អែមផ្លែឈើបាទ ដោយលើទ្រូងផ្លូវនេះនឹង អូយកន្លែងនេះគេលក់បាទមានតាំងពីពងក្រួចមានតាំងពីអីបងប្អូនបាទ ស្មើជើងនេះចន្លោះពីផ្លូវ ហើយ 40រហូតដល់ផ្លូវ99បាទយើងតែមានឲ្យការ សប្បាយណាស់បងប្អូនអើយសប្បាយបាទបងប្អូនណាបាទមកល្ងាចល្ងាចបាទមិនចេះខ្វះរបស់ហូបទេបាទ កំពុងចតនៅលើ ហ្នឹងហើយហើយ ផ្លូវប្រតិបត្តិនិងចិញ្ចើមផ្លូវប្រតិបត្តិបាទនេះសូមឲ្យមាន ច្រើនមែនទែនបងប្អូនហើយច្រើនមែនទែនបាទ ហើយទី2ក៏យើងឈានចូលទៅដល់ការលក់ដូរ បាទ លក់ដូរយើងដឹងហើយថាយើងខ្ញុំតែ និយាយទៅតម្លៃធូរថ្លៃមែនទែនបងប្អូនបាទតែ5000ទេនិយាយទៅតែ1ដុល្លារ1 quarter អឺ1ដុល្លារ1 quarter បាទ បាទ just a dollar 25 for each ស្តង់របស់ one យើង plate មានទំហំ2ម៉ែត្រ4ជ្រុង នំ ដែល ចុកបាទ អនុញ្ញាតដោយសាលារាជធានីភ្នំពេញបាទ បាទហើយគេដាក់មេក្រូឱកាសបងប្អូន ក៏មានទំហំប្រហាក់ប្រហែលគ្នាដែរ អឺ ហើយយើងប្រើប្រាស់នៅក្នុងទំហំស្តង់នីមួយៗ គេប្រើពីច្បាប់ទម្លាប់នៅនឹងចឹងណាបងប្អូនបាទ សម្រាប់របៀបរៀបរ ល្អ យ បងប្អូនបាទហើយគេមានលក់ហោហែចឹងបងប្អូន យើងមិនត្រូវយកសម្ អូយ ភារៈ ខ្ចៅបងប្អូនបាទសួស្តី យក អូយល្អល្អមែនទែនបាទ ដើម្បីបង្កឲ្យបាត់បង់នៅសម្រាប់ ខ្ចៅ របៀប ពំទាកូនបាទ ផ្លូវស្មើជើង អូខ្ចៅក្តាមបាទអូសសបងប្អូនអើយបាទ ជួបមុខឲ្យរដ្ឋបាល មិនចេះខ្វះរបស់ហូបទេបាទហ្នឹងហើយគេលក់ដូរបាទមានគ្រប់បាទ ពីរៀងរាល់សប្តាហ៍បាទនៅពេលដែលរៀបចំ បងប្អូនណាបាទចង់ត្រូវការនំទ្រាបអូនំទ្រាប ស្អាតបងប្អូនអើយបាទនំចេកក៏មានដែរបាទក្តៅក្តៅបាទ មានការចូលរួមរ គាត់អាំងភ្លាមភ្លាមបាទនេះ បាទឲ្យមានសុខ បាទ ភាពនិងអឺលើការលក់ដូរ អាំងភ្លាមភ្លាមមូលភ្លាមភ្លាមបងប្អូននេះបាទ ថ្ងៃថ្ងៃនិងថ្ងៃអាទិត្យបាទ OK បាទ នេះបាទ គេម៉ាក់ម៉ាក់តោះ OK យើងដើរទៅតាមមាត់ទន្លេវិញម្ដងណា OK បាទចាំទស្សនាបន្តបងប្អូនបាទ បាទបើនៅសេសសល់ បាទ តិច ចង់ជ្រាបបងប្អូនមួយទៀតបងប្អូនគេកន្លែងនេះគេរៀបចំភាគច្រើនធ្វើពីនំបញ្ចុកបងប្អូនបាទនិយាយទៅគេ focus ខ្លាំងគឺម្ហូបនំបញ្ចុកខ្មែរយើងនឹងត្មងណាបាទសិននំបញ្ចុកទាំងអស់ណា OK ជា OK អចេតនាទេបាទចេតនាហើយតែ ហ្នឹងហើយបងប្អូនបងប្អូនត្រូវការនំបញ្ចុកបាទ បាទដូចខ្ញុំជំរាបអញ្ចឹង ភាគច្រើនគឺគេ focus ទៅនំបញ្ចុកទេបាទហ្នឹងហើយប៉ុន្តែក៏មានអាហារផ្សេងផ្សេងទៀតដែរនឹងយើងចង់បានសឡអីដែលយើងចង់ហូបគេមានគ្រប់ចឹងណាបាទ ហើយបងប្អូនល្អគឺចង់ល្អច្រើន អូបងប្អូននេះគេលក់ដែរ ល្អច្រើនណាស់បងប្អូន ត្រាវបាទ បាទមិនប៉ះពាល់គាត់ទេប៉ះពាល់តែបងប្អូនមួយចំនួន បាទមាននំបាទមានអូអានេះគេរ៉ាប៊ីស៊ូហ៎ រ៉ាប៊ីស៊ូសួស្តីអូនហ្នឹងហើយមានគ្រប់បងប្អូនហើយដល់បង្អែមផ្សេងផ្សេងៗបាទហើយនិយាយដល់អាហារគ្រប់ប្រភេទបងប្អូនប៉ុន្តែគ្រាន់ថាភាគច្រើនបាទគេ focus ទៅលើនំបញ្ចុកច្រើនជាងអញ្ចឹងណាបាទអូនេះនំបញ្ជូរបងប្អូនបាទបញ្ជូរគ្រប់មុខបាទ ដល់ អូស្អីក៏មានដែរនេះបាទ ផ្លូវស្មើជើងរបស់ អំបិលគ្រប់មុខបាទ មុនខោបាទនេះខ្ញុំនិយាយគេមុនតិចណា មើលចង្រិតដែរ ប៉ុន្តែ អូកន្លែងនេះគាត់ថាចង្រិតបងប្អូនយកចាំមើលចង្រិតតិចមើលមើល បើខ្ញុំ អានោះមានកាទៀវឡើង អត់បាន នេះកាទៀវទូក និយាយឲ្យថា អូកាទៀវទូក មិនបន្តឲ្យមានលក់ដូរនៅលើផ្លូវ វ៉ាវ ស្មើជើងនេះទៀតទេបាទ ឆ្ងាញ់ឆ្ងាញ់មែនទែនបាទ បងប្អូននៅក្បែរខ្លួននេះ មានគ្រប់បាទមកតលេបងប្អូនហើយស្អីក៏មានដែរបាទហ្នឹងហើយ ដល់កញ្ចក់ឲ្យខ្ញុំមកខ្ញុំលាក់ឲ្យបាទ បាទជួយមកលេងទាំងអស់គ្នាបងប្អូនបាទគេលក់នេះមានគ្រប់សាច់គោអាំងបាទ បងប្អូនដែលល្អទេ សាច់អាំងបកាអាំងបាទ កុំប្រើយុទ្ធការ បាទមាន ice cream បាទត្រូវការបាទមានគ្រប់ទាំងអស់ហ្នឹងហើយនិយាយទៅក៏ខ្វះតលុយបងប្អូនបាទមកនេះនិយាយខ្វះតលុយហ្មងខ្ញុំថាស្អីក៏មានលក់ដែរបាទហើយសិតរបស់ឆ្ងាញ់ឆ្ងាញ់ទៀតបាទជាពិសេសម្ហូបខ្មែរយើងបាទ focus ម្ហូបខ្មែរអីក៏មានដែរហ្នឹងហើយបាទម្ជូរគ្រប់សពបាទ នេះណាវឌ្ឍនៈ បាទមានបងប្អូនអើយម្ជូរចេះខ្វះហើយនេះបាទអូមានបាញ់ស្រុងទៀតវ៉ាវកាទៀវកាត់បាញ់ស្រុងបាទ បាទ សរបស់ឆ្ងាញ់ហ្នឹងនេះ បាទទស្សនភាពបងប្អូនហើយបាទលក់ដូរមិនចេះខ្វះឲ្យបងប្អូនហោហែបាទនឹងឲ្យចង់ហូរចូលហាងក៏ហាងទៅបាទអត់ចូលហាងក៏នៅតាមលក់បាទតាមនេះមិនចេះខ្វះរបស់ហូបទេបាទបើចង់ចូលហាងបងប្អូនតចូលទៅហាងបាទដូចខ្ញុំជម្រាបចឹងបាទនៅគេមានបញ្ជួមាត់ទន្លេហ្នឹងបាទសេះហាងធំធំបាទបាទទំនើបមិនទំនើបបាទមានគ្រប់ហ្នឹងហើយ OK អូកូនប៉ាប៉ាគេងលក់ហើយអូគេងលក់អីកើតហ៎ គេងលក់ហើយបងប្អូនបាទ OK តោះអឺតែមើលទៅកន្លែងផ្សេងទៀតបាទព្រោះកូនខ្ញុំគេងហើយបងប្អូនហ្នឹងហើយទៅមើលកន្លែងណាឆ្លាស់ឆ្លាស់តិចហ្នឹងហើយបាទចាំទស្សនាបន្តបាទ Stay tuned បងប្អូនបាទ បាទ សួស្តីបងប្អូនសាទៀតហ្នឹងហើយបាទហើយដូចខ្ញុំជម្រាបចឹងបាទហាងកាហ្វេហាងកាទៀវបាទកន្លែងនោះកាហ្វេបងប្អូនមានហាង Cois បាទ Cois និយាយទៅយើងចង់ចូលទៅទិញបាទមានកាហ្វេមានប្រភេទ tea milk tea អីផ្សេងផ្សេងៗបាទហើយនិយាយទៅហាងមានគ្រប់បងប្អូនយើងចង់ចូលបាទហើយផ្លូវហ្នឹងខ្ញុំជម្រាបថាគេបិទបងប្អូនបាទល្ងាចឡើងគេបិទហើយសៅរ៍អាទិត្យបាទនិយាយទៅគេបិទប្រហែលទៅ weekend ទេហើយហ្នឹងហើយអឺបាទបិទតែសៅរ៍អាទិត្យទេប៉ុន្តែគេបិទតែល្ងាចទេបាទហ្នឹងហើយបិទល្ងាចប្រហែលចាប់ពីម៉ោង4ទៅហីប្រហែលខ្ញុំប៉ុណ្្នឹងអត់ច្បាស់ទេបងប្អូនបាទខ្ញុំមិនបានសួរនាំគេដែរហើយហ្នឹងហើយបងប្អូនមកពេលល្ងាចហ្នឹងគឺស្រួលណាស់បងប្អូនបាទទេសចរអាចដើរបានមកស្រឡាញ់គ្មានឡានគ្មានម៉ូតូអីទេបាទបាទនិយាយទៅមានតឡានយកសម្រាមទេបាទម៉ូតូទេនិយាយទៅគឺអត់មានឲ្យចូលទេបាទភាគច្រើនអត់មានហ្មងបាទគឺសិតតែអ្នកថ្មើរជើងទាំងអស់ហើយស្រួលណាស់បងប្អូនយើងអត់បារម្ភទេបាទមានកូនទូចមានអីមកលេងអីគាត់អត់បារម្ភរឿងចរាចរណ៍បាទហើយមានជារៀងរាល់អាទិត្យទេបងប្អូនថ្ងៃនេះមិនមែនជាថ្ងៃមួយដែលមានកម្មវិធីអីទេណាអត់ទេណាបាទសៅរ៍អាទិត្យជារឿងធម្មតាទេបងប្អូនថ្ងៃនេះថ្ងៃសៅរ៍បាទអូយអស្ចារ្យបងប្អូននេះបាទបាទបងប្អូននេះបាទ អូលោកទាំងអស់បាទម្ហូបអាហារឆ្ងាញ់ឆ្ងាញ់មែនទែនមឹកសិតតែប្រភេទមឹកល្អល្អបាទសួស្តីអូនបាទគ្រប់ត្រូលបាទម្ហូបឆ្ងាញ់ឆ្ងាញ់ណាបងប្អូនអើយបាទអូស្រស់ស្រស់នេះបាទល្អល្អមែនទែនតំណងឆ្ងាញ់ហ្មងណាបាទគ្រប់ម៉ូតគ្រប់ម៉ាកហ្នឹងឯងក្តៅក្តៅបាទអូខាងនោះក៏គេមានលក់ដែរនឹងតាមហ្នឹងទៅបាទ OK បាទហើយកន្លែងនេះ Tube Cafe បងប្អូនបាទ Tube បាទបងប្អូនចង់ចូលហាងកាហ្វេអឺយើងចូលទៅបាទហើយមានម៉ាស៊ីនជាក់មានហ្នឹងបាទខ្ញុំបើសិនជាពេកភ្លៀងអីកូនខ្ញុំពិបាកអីខ្ញុំត្រូវចូលកន្លែងហ្នឹងទៅបាទយើងទិញគេមួយកែវទៅយើងអង្គុយបាទអង្គុយទីគីហ្នឹងទៅបងប្អូននេះបាទហ្នឹងហើយហើយមានហាងហោហែបងប្អូនមិនមែនតែមានធូបនោះមួយទេបាទហាងច្រើនណាស់ខ្ញុំជម្រាបចឹងបាទគេខ្វះទេបាទហើយយើងចូលទៅយើងបាទទិញគេតិចតួចទៅយើងអាចជ្រកបានបងប្អូនបើសិនជាភ្លៀងអីចឹងណាបាទហ្នឹងហើយ OK បាទចាំទស្សនាបន្តបាទបាទសួស្តីបងប្អូនផ្សារទៀតហ្នឹងហើយហើយបាទគេមានលក់ហោហែបងប្អូនបាទមានជូអូអានេះនំអីគេនំការ៉េហ៎អូនំកាក់អូអញ្ចឹងហ៎អត់ដែរឃើញដែរ អូគេមានឈីមានអីទៀតនេះអត់ដឹងទេបងប្អូនបាទនំនឹងខ្ញុំអត់ស្គាល់ផងអត់ដែរញ៉ាំហើយខ្ញុំស្គាល់តែចេកអាំងបាទជើងនេះចេកអាំងបងប្អូនបាទ OK បាទចាំទស្សនាបន្តទៀតបាទគេលក់ហោហែអញ្ចឹងបាទតោះឥឡូវខ្ញុំត្រូវទៅផ្លូវផ្សេងទៀតចាំមើលមើលមានអីបាទខ្ញុំទៅបកក្រោយបាទទៅមុខមនុស្សច្រើនពេកបាទ OK ចាំទស្សនាបន្ត បាទរាជធានីភ្នំពេញដោយមានឯក បាទ ប្រចាំការបាទ ហ្នឹងហើយបងប្អូនមហូបច្រើនណាស់បាទ អូយយ៉ាក់សាច់ អូយមនំបាទសួស្តី ពេញក៏មានទី អូយនំត្រីបាទតំណងបងប្អូនអើយ ជួបមកឲ្យលោកជា នំត្រីបាទ ចឹងបាទអត់ដែរវត្តមានទេ អូយមានរសជាតិគ្រប់ណាស់បាទ បាទ ហ្នឹងហើយបងប្អូន ការចូលរួមបាទ អីគាត់ចាក់នេះ អូគេមានប៉ែនគេចាក់ល្អមែនតើបាទតំណងណាស់បាទស្នូគេមាន4 5មុខចឹងណាបាទ OK បាទអរគុណច្រើនណាស់បាទ នេះអាំងលើថ្ម អូយនេះគេមានសាច់ក្រកអាំងបាទ hot dog អីផ្សេងផ្សេង តែនៅលើថ្ម អូយឡើងលើថ្មបងប្អូនអើយឈ្ងុយនៅពីក្រោយខ្នងខ្ញុំនេះ បាទមានហោហែអញ្ចឹងទៅបាទយើងចង់បានមួយណាយើងប្រាប់គេទៅបងប្អូនបាទសាច់ក្រកបាទមឹកនេះកន្លែងនេះមឹកបាទសេមឹកអាំង ស្អីគ្រឿងញង អូយគ្រឿងញងគ្រឿងអីបងប្អូនហើយបាទច្រើនណាទិញមួយណាទុកមួយណាទេឥឡូវនេះច្រើនពេកបាទ ភ្ញៀវច្រើនណាស់បាទហ្នឹងហើយបងប្អូនយើងបាទបានតែបង្ហាញបង្ហាញទេបងប្អូនហើយហ្នឹងហើយភ្ញៀវច្រើនណាស់អត់ចង់រំខានគេបាទ បង្អែមក៏មានតកកឈូសក៏មានបាទអូមកកំ pl េម៉ាឆាទៀត មានទាំងម៉ាឆាមានអីទៀតឆ្ងាញ់ឆ្ងាញ់ដល់ហើយបាទអូយខ្យងបាទតំណងបាទតំណងមែនតើនេះខ្ញុំចូលចិត្តអានេះបាទខ្ចៅវាសាច់តិចពេក ចិត្តតែសុកអត់ចិត្តទេ ខ្ចៅសាច់តិចពេកបាទខ្យងញ៉ាំឆាប់ឆ្អែត អានេះអីគេ សង្វាក់នេះស្ករក៏ប្រមាណ សង្វាក់ហ្នឹងស្អីគេ នេះនេះនេះសង្វាក់ អូនេះសង្វាក់ឯងអូ OK អត់ដឹងដែរ គេយកទៅអាំងណោះអូបាទបាទឲ្យឈ្ងុយបាទជើញគ្រប់ត្រូលបាទសម្ហូបខ្មែរយើងនេះ ស្តរប៊េរីជ្រក់ស្ករ បាទ ឆ្នៃប្រឌិតស្អាតស្អាតណាស់បងប្អូនអើយ ខ្ញុំនឹកឃើញវាលក់ ហ្នឹងហើយហឺវាហោហែអញ្ចឹងដូចបងប្អូនឃើញហើយបាទមានតាំងពីសាច់មានតាំងពីម្ជូរមានតាំងពីចង្រិត ចង្រិតអីចង្រិតដូងចង្រិតអីនេះចង្រិតបាទចង្រិតដែកមួយណាចង្រិតដូងអូអត់មានចង្រិតដូងទេអត់មានចង្រិតដូងអូអានេះអូអានេះអឺអូកណ្ដូបហ៎នេះកណ្ដូបចឹងណាកណ្ដូបហ៎ គេបកស្លាកបកអីឃើញហ្នឹង អានេះអឺអូតឡនតនវ៉ាវតកៅវ៉ាវដឹកឌឺវ៉ាវបងប្អូនអើយចេះខ្វះបាទ lot of insects for fry. Everyone interested in insects right here. វ៉ាវបាទមានទឹកទ្រីងទឹកអូយទឹកក្រូចទៀតអូទឹកមានបាទវ៉ាវអរគុណណាស់អ្នកលក់រស់រាយរកស៊ីបានណាបាទហើយ OK មានច្រើនហើយបាទចង់បានអីក៏មានដែរបងប្អូនបាទអូឈ្ងុយមែនតើមកដល់នេះបាទបាទដឹងសិតសាច់គោអាំងបាទឈ្ងុយហ្មងហ្នឹងហើយ OK បាទអូយសប្បាយមែនតើបងប្អូនអើយបងប្អូនមកទីនេះបាទ សារ៉ាមីស៊ូ អានេះស្អីគេ សារ៉ាមីស៊ូ សារ៉ាមីស៊ូអាហ្នឹងគេយកធ្វើបង្អែមនំហ៎អូមុខម៉ូតណាបាទវ៉ាវបាទអូឆ្ងាញ់មែនតើបាទគ្រប់ត្រូលបាទអូយហាងគាត់នេះឈ្មោះនេះបាទសារ៉ាមីស៊ូ cake លេខទូរស័ព្ទចង់កំងគាត់ក៏បានដែរបងប្អូនបាទគ្រប់ត្រូលបាទខ្មែរយើងហ្នឹងហើយអានេះនំគេធ្វើហើយណាទឹកនេះក៏មានបាទវ៉ាវបងប្អូនអើយសឹងជឿបាទមេឃមេឃភ្លៀងហើយនៅតែមានអ្នកមកបាទគេទៅផ្ទះអស់ខ្លះហើយមិញបាទរត់ទៅផ្ទះអស់ខ្ញុំរត់ទៅផ្ទះដែរហ្នឹងមិញអូយច្រើនណាស់បងប្អូននេះបាទមិញរត់ទៅផ្ទះវិញទៅបងប្អូនភ្លៀងខ្លាំងពេកហើយដល់ពេលហើយរាំងវិញទៅបានចូលមកវិញទៅហើយអ្នកខ្លះគេទៅផ្ទះអស់មួយចំនួនហើយបាទបាទ កំពឹសទៀត ណាកពឹសអូកពឹសជៀននៅខាងនោះមានទៀតមជូរកពឹសជៀនបងប្អូនអើយបាទសាច់បាទគ្រប់ប្រភេទបងប្អូនបាទហើយបងប្អូនណាអូយត្រូវការនេះគេហៅសាច់ផាក់ឡូវហ៎ អអត់ទេសាច់សាច់ចកា អូសាច់ចកាស្ងោគេលក់មួយទឹកអូអាងឆ្ងាញ់លេខ1ហ៎បាទឆ្ងាញ់លេខ1ហ្មងបាទខ្វះតលុយទេបងប្អូនអើយបង្អែមសារ៉ាមីស៊ុដែរ មែនទេបងទុរេន អូយទុរេនអើយ ទុរេន ខ្ញុំ សូកូឡាស្ទ្រូប៊េរី បាទគ្រប់ត្រូលបាទដូចគាត់ជ្រាបចឹងឆ្ងាញ់ឆ្ងាញ់ហ្នឹងបងប្អូនហើយបាទខ្ញុំអត់សូវស្គាល់ឈ្មោះទេហ្នឹងហើយបងប្អូនណាស្គាល់ឈ្មោះខ្ញុំអត់ដឹងទេអត់ដែរញ៉ាំអឺនិយាយទៅបង្អែមខ្ញុំអត់សូវស្គាល់ទេបងប្អូនបាទគ្រាន់តែក្មេងៗបាទស្លការីស្លខ្មែរវ៉ាវឈ្ងុយបាទក្នុងឆ្ងាញ់ហើយកន្លែងនេះមានតាំងពីប្រហិតបាទអីគ្រប់សពអើយបងប្អូនហើយខ្ញុំអត់ដឹងថាត្រូវគិតមកទេនេះបាទហើយបាទមកបងប្អូនឃើញស្រាប់ហើយបាទអ្នកមកបងប្អូនអើយបាទមកកកកហ្មងបងប្អូនបាទណាជិះទូកជិះទៅបាទដើរដើរចឹងទៅណាបាទ OK បាទចាំទស្សនាបន្តទៀតបងប្អូនបាទអូយមនុស្សច្រើនបងប្អូនបាទខ្ញុំតច្រើនពេកខ្ញុំកិច្ចមកកន្លែងរៀងស្លាក់ស្លាស់ដែរបងប្អូនបាទមនុស្សច្រើនពេកបងប្អូនហ្នឹងហើយហើយខ្ញុំកន្លែងខ្លះចុះអត់ចុះទេហ្នឹងហើយអូយមឹកឆ្ងាញ់ឈ្ងុយបងប្អូនអើយបាទវ៉ាវល្អល្អមែនតើបាទឈ្ងុយហ្មងនេះបាទ សុំទោសបាទ OK អូបាទសុំផ្លូវគាត់ជើចូលមកថតតិចបងប្អូនហ្នឹងហើយបាទសាច់អាំងនេះបាទឈ្ងុយបាទឈ្ងុយឈ្ងុយមែនតើនេះបាទខ្វះតលុយទេបាទមានតលុយមកហូបស្អីក៏មានដែរបងប្អូនអើយបាទហ្នឹងហើយបាទអឺមនុស្សច្រើនពេកបងប្អូនចឹងទៅយើងតោះសុំផ្លូវគេបងប្អូនបាទអញ្ចឹងអត់បានថតបង្ហាញបងប្អូនទេមនុស្សច្រើនណាស់បាទបាទឈ្ងុយបងប្អូនអើយណាបាទ សាច់អាំងគ្រប់ប្រភេទបងប្អូនបាទគ្រប់ជ្រុងទាំងអស់បងប្អូនត្រូវការបាទមួយណាក៏មានដែរបាទអូយសប្បាយណាស់បងប្អូនអើយហើយបងប្អូនបាទមកអីដាក់ទៅលុយមកបាទកុំខ្វល់ថាអឺមិនចេះខ្វះរបស់ញ៉ាំទេបាទហើយកុំតន់ញ៉ាំអីបងប្អូនហ្នឹងហើយមកដល់កន្លែងនេះគឺមហូបរាប់រយរាប់ពាន់មុខបងប្អូនហើយដឹងមុខណាស់មុខណាទេបាទហើយបាទរាប់រយរាប់ពាន់តូបបងប្អូនបាទអញ្ចឹងខ្ញុំអត់ដឹងថាបាទមានមុខមហូបអីខ្លះដូចបានបងប្អូនឃើញស្រាប់ហើយខ្ញុំថតអត់អស់ទេបងប្អូនគាត់តែមកជ្រុងទូចមួយទេណាបាទហើយត្រូវដើរទៅហោហែមិនដឹងជាប្រវែងណាហើយខ្ញុំវិញដើរមិញហ្នឹងគឺចាប់ពីកន្លែងគេហៅថាចំណុចអឺព្រះអង្គដងការមកទេបាទមុខវាំងមកទេប៉ុន្តែខ្ញុំដើរមកខាងនេះវិញបងប្អូនដើរទៅខាងនោះទៀតកាន់តែស្អាតទៀតបងប្អូនបាទតែខ្ញុំអត់ដឹងថាមានឱកាសដើរទៅខាងនោះអត់ដោយសារនិយាយទៅវាច្រើនពេកបងប្អូនដើរមួយថ្ងៃអត់អស់ទេបាទត្រឹម2 3ម៉ោងឯងដើរអត់សក់ទេហ្នឹងហើយអញ្ចឹងតើតបងប្អូនមកខ្លួនឯងហើយមិនមែនជាថ្ងៃមួយដែលមានកម្មវិធីទេបងប្អូនបាទគេមានលក់អញ្ចឹងជារៀងរាល់សៅរ៍អាទិត្យបងប្អូនហោហែហើយថ្ងៃធម្មតាក៏មានដែរបាទប៉ុន្តែគាត់នៅសៅរ៍អាទិត្យងាយស្រួលបងប្អូនមកយើងមិនចាំបាច់ខ្វល់ថាអឺអឺមានឡានមានអីធ្វើចរាចរណ៍ទេដោយសារតែសៅរ៍អាទិត្យគេបិទផ្លូវបងប្អូនបាទហើយទូកបាទគេមានចេញជាហោហែរាល់ថ្ងៃអញ្ចឹងបងប្អូនចង់បាទចង់ត្រូវការទូកមួយណាយើងជួលជិះទូកអញ្ចឹងណាបាទOK ម៉ាក់ម៉ាក់ ម៉ាក់ម៉ាក់កូនគេងលក់ហើយ OK បាទមិនម៉ាក់ម៉ាក់បកក្រោយវិញហ៎ OK បកទៅទិសផ្សេងបងប្អូនមនុស្សច្រើនមែនតើបាទខ្ញុំជាប់អត់ចុះទេហ្នឹងហើយ OK បាទចាំទស្សនាបន្តបាទមនុស្សច្រើនណាស់បងប្អូនបាទនេះបាទបាទអូយគេលក់បាទសាច់សង្វាក់ខេត្តកចេះបងប្អូនហើយបាទអូយតដើមនេះទិញបងប្អូននេះបាទដំឡូងឆ្ងាញ់ណាស់បងប្អូនហើយហ្នឹងហើយហើយបាទរៀបអាំងមឹកអាំងអីនិយាយទៅចូលអត់ចុះបាទបើចូលតចង់ថតតតែសុំគេបងប្អូនបើយើងមិនសុំទេគេបាទពិបាកចូលបន្តិចបងប្អូននេះបាទវ៉ាវស្រស់ស្រស់មែនតើ ស្រាប់បោះឆ្ងាញ់បាទឈ្ងុយបាទហ្នឹងហើយគាត់មានអ្នកទិញជាហោហែបងប្អូនចូលចាំហើយហ្នឹងហើយយើងអត់ចង់រំខានគាត់បាទគេរកស៊ីហើយ OK បាទគ្រាន់តែចង់បង្ហាញបាទយើងចង់ដើរតាមផ្លូវនេះបាទស្រួលទៅលឿយស្រឡះនិយាយទៅបងប្អូនធ្លាប់ទៅសៀមរាបមើល Pub Street អានេះថាចង់ធំជាង Pub Street ទៀតបងប្អូនបាទផ្លូវគេបាទឬក៏បាក់ប្រហែលគ្នាហ្នឹងបងប្អូនបាទតែខ្ញុំគិតថាស្រឡះជាងបងប្អូនដោយសារ Pub Street អត់មាន sidewalk សួនច្បារអីចឹងទេបាទ Pub Street វាមានតែផ្លូវតែមួយហ្នឹងបាទហើយគេលក់សងខាងចឹងណាបាទហើយស្អាតបងប្អូនបាទស្អាតមែនទែនហើយលហើយស្រួលមែនទែនបាទមកល្ងាចងាយឡើងចឹងណាបាទហើយ OK ខ្ញុំរកមើលម៉ាក់ម៉ាក់សិនណាបាទហើយកូនខ្ញុំ ដល់ណាមិញអេនៅនេះសោះអឺ OK តើរកម៉ាក់ម៉ាក់អត់ឃើញមិញ OK បាទអបាទចាំមើលខ្ញុំប្រហែលជាអត់បានទៅខាងនោះទេបាទប្រហែលជាបកក្រោយវិញបាទច្រើនណាស់បងប្អូនបាទកន្លែងដើរមើលច្រើនមែនទែនបាទចាំមើលទៅបាទខាងជួរខាងនេះបងប្អូនឃើញស្រាប់បាទគេមានលក់ហោហែអញ្ចឹងបាទតាមផ្លូវប៉ុន្តែលក់ច្រើនជាងគេគឺនៅតាមមាត់ទន្លេបាទនៅជាប់ទន្លេហ្នឹងបានខ្ញុំចង់បង្ហាញមិញហ្នឹងតែមនុស្សច្រើនពេកបាទបងប្អូនដើរមកខាងនេះដូច Pub Street ទេបាទមានហាងធំធំមានកន្លែងសិនជាអីអញ្ចឹងណាបាទ OK បាទចាំទស្សនាបន្តមួយយើងទៀតបងប្អូនបាទបាទបងប្អូនឥឡូវហ្នឹងបាទខ្ញុំដើរបដាដើរបាទទៅទឹកនោះវិញទៅដើរទៅក្រោយវិញបាទនិយាយទៅខ្ញុំដើរអស់ទេបាទមកជ្រុងមកបងប្អូនដើរនិយាយទៅចាប់ពីព្រះអង្គដងការដើរទៅមកឆ្វេងដៃឬក៏ស្ដាំដៃអាស្រ័យលើបងប្អូនតែខ្ញុំដើរពីព្រះអង្គដងការទៅមកខាងឆ្វេងបាទបើចេញទៅខាងស្ដាំដៃអាហ្នឹងបាទកន្លែងកាន់លក់កាន់តែច្រើនទៀតបងប្អូនហ្នឹងហើយប៉ុន្តែអឺបាទដូចខ្ញុំថាអញ្ចឹងបងប្អូនចង់ចូលបាទមានហាងកាហ្វេមានរេស្តូរ៉ង់អីខាងឆ្វេងដៃហ្នឹងបងប្អូនអាចចូលបានហើយគេមានម៉ាស៊ីនត្រជាក់មានអីអញ្ចឹងជាហោហែអញ្ចឹងណាបងប្អូនយើងអឺបាទចង់បានម៉ាស៊ីនត្រជាក់ចង់អង្គុយក្នុងកន្លែងដែលមានបាទផាសុកភាពឬក៏បងប្អូនមានអឺដៃគូអីបាទចង់អង្គុយនៅក្នុងម៉ាស៊ីនត្រជាក់អីអាហ្នឹងគេមានកន្លែងគេអង្គុយអញ្ចឹងបាទតែខ្ញុំមកនិយាយចេះចេះបងប្អូនខ្ញុំអត់ត្រូវការម៉ាស៊ីនត្រជាក់ឯងបងប្អូនបាទកន្លែងនេះលហើយជាងម៉ាស៊ីនត្រជាក់ទៀតខ្យល់លហើយបាទមាត់ទលេបងប្អូនឃើញស្រាប់ឯងបាទខ្ញុំអត់ត្រូវការម៉ាស៊ីនត្រជាក់ទេត្រូវការតែពេលថ្ងៃទេបាទតែបើថាល្ងាចវិញអូយបងប្អូនអើយស្រុកយើងសប្បាយបងប្អូនសប្បាយបាទខ្ញុំអត់ចេះតែថាទេបងប្អូនមកមកទៅដឹងហើយបាទអារម្មណ៍ខុសគ្នាឆ្ងាយណាស់បងប្អូនអឺខ្ញុំនៅស្រុកគេក៏ខ្ញុំធ្លាប់ដើរដែរបាទល្ងាចអីអីសៅរ៍អាទិត្យអីប៉ុន្តែអារម្មណ៍អត់ដូចស្រុកយើងទេបាទអារម្មណ៍អត់ដូចទេបងប្អូនបាទ គឺអត់ដូចត្រង់ថាម៉េចបងប្អូនស្រឡឹងជុំវិញខ្លួនអត់មានឃើញជាតិសាសន៍គេតិចណាស់បាទមានតែជាតិសាសន៍ខ្មែរយើងទេបាទហើយម្យ៉ាងម្ហូបក៏អត់មាននេះដែរសិតតែម្ហូបខ្មែរយើងដែរអញ្ចឹងទៅវាបាទហើយទេសភាពអីក៏ដោយអីក៏ដោយបាទគឺសិតតែជាបាទស្រុកយើងបាទហើយសវត្ថភាពណាស់បងប្អូនបាទសម័យឥឡូវបាទគេដើរហូហែដល់ម៉ោង10មកទៅ10យប់2 10យប់ទល់ភ្លឺអីបាទនិយាយទៅតាមយើងបាទកន្លែងហ្នឹងមានអីខ្លះ គាត់លក់ទឹក គេលក់អី ទឹកសុទ្ធកូកូគាត់ជាអ្នកសារព័ត៌មានមួយដែលគាត់ អូ OK OK បងប្អូនកន្លែងហ្នឹងគេបាទគេផ្សព្វផ្សាយពីទឹកសុទ្ធហើយបាទខ្ញុំចូលចិត្តគាត់ដែរគាត់ក៏ជាអ្នកដែលមានផ្សាយព័ត៌មានដែលមានប្រជាប្រិយភាពមួយដែរបាទហើយ មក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  អូញ៉ាំទៅទេអូល្អដែរតា OK បាទ មកបដា scan ឥឡូវចង់ចូលទៅមើលគាត់មើលតើមានទឹកអីបាទគាត់ឲ្យញ៉ាំ free បងប្អូនបាទគេចាំទស្សនាបន្តមិនម៉ាក់ម៉ាក់ចង់ញ៉ាំម្ដងដែរ OK បាទម៉ាក់ម៉ាក់រក free ម៉ាក់ម៉ាក់បងប្អូនបាទបាទម៉ាក់ម៉ាក់ឥឡូវដាច់ដៃចង់បានតែ free បាទ OK តោះតាមទស្សនាបន្តទៀតបាទយីលេងបងប្អូនបាទហ្នឹងហើយអូ OK យើងអាចចង់ scan follow page បាទបាទបាទសួស្តី សួរបង ខ្ញុំ fan បងដែរតា អរគុណបង បាទបាទខ្ញុំ fan បាទចូលចិត្តគាត់បាទគាត់និយាយល្អបាទហើយគ្រប់ត្រូលបាទផលិតផលបកគោបងប្អូនបាទល្អមែនតើបាទយើងខ្ញុំមកជួយគ្រប់ត្រូលដែរចាំមើលបាទអរគុណច្រើនបងណាបាទ បងស្រីនេះយកទឹកជូនបងប្រុសបងស្រី បាទបាទ បាទ អូ OK អរគុណច្រើនណាស់សុខសប្បាយ កូបានណាបង ចឹងបងបានបង អូល្អណាស់ pH របស់ទឹករបស់យើងគឺ ទឹកស្កាត់ 8បូកពីធម្មជាតិ អូល្អមែនតើបាទបាទភាគច្រើនតែ7ទេបាទបាទអូប្រកបល្អបងប្អូនណា តែក្រោម7គឺមានជាតិរ៉ែច្រើន បាទបាទដូចគាត់ជ្រាបចឹងបាទបាទ OK បាទហើយគាត់ក៏អ្នកល្បីនៅស្រុកខ្មែរដែរបងប្អូនបាទសម្រាប់គាត់ចុះជួយខាងច្រើនបងប្អូនខាងព្រំដែនបាទហ្នឹងហើយហ្នឹងហើយហើយបាទគាត់ជួយឧបត្ថម្ភគ្រប់គ្រងបាទទាំងអស់គ្នាបាទ អរគុណបងស្រី OK អរគុណច្រើនណាស់បងបាទបាទបាទ ទេសលមីបាទ បាទគាត់ជាអ្នកសារព័ត៌មានផងហើយគាត់ក៏ជាអ្នកដែលចុះជួយគ្រប់គ្រងបាទដល់បងបងសមរភូមិមុខបាទបងកងទ័ពវីរៈកងទ័ពយើងហើយគាត់មានសកម្មភាពគេហៅថាសកម្មភាពច្រើនក្នុងការចុះជួយបាទអញ្ចឹងខ្ញុំចូលចិត្តគាត់បាទនិយាយទៅឲ្យតែអ្នកជួយជួយខ្ញុំចូលចិត្តទាំងអស់ណាបងប្អូនបាទมันបាទហើយទឹកស្រសុទ្ធដូចគាត់ជម្រាបមកអញ្ចឹងមាន pH ខ្ពស់បងប្អូនបាទ18ចុចឡើងបាទ8 8ឡើងអាចនេះទៅដល់គោបាទឲ្យបានបងប្អូនបាទបាទហើយហ្នឹងហើយបងប្អូនល្អមែនតើបាទខ្ញុំសប្បាយចិត្តរីករាយបាទដែលបាននេះមានសំណាងជួបគាត់ទៀតហើយបាទតែខ្ញុំអត់ហ៊ានរំខានគាត់ទេបាទចង់ថតមួយគាត់ដែរបាទអីគាត់កំពុងតែមានកម្មវិធីរវល់បងប្អូនហ្នឹងហើយខ្ញុំរក្សាបាទសិលធម៌បងប្អូនយើងពីខ្លះកុំរំខានគេហ្នឹងហើយប៉ុន្តែខ្ញុំនេះខ្ញុំក៏ fan គាត់ដែរសារមើលព័ត៌មានគាត់ដែរតាបងប្អូនហ្នឹងហើយហើយបាទ page គាត់ដូចអីគេមើល The Morning ឯងបាទ page គាត់ The Morning បាទ OK ហើយខ្ញុំនៅមុខវាំងមកដល់មុខវាំងវិញហើយបងប្អូនបាទកន្លែងព្រះអង្គដងកើវិញហើយហើយចាំមើលខ្ញុំដើរបង្ហាញបងប្អូននៅជ្រុងខាងនោះម្ដងបាទមានអីទៀតឥឡូវមនុស្សច្រើនមែនទែនមនុស្សច្រើនមែនទែនបងប្អូនអើយខ្ញុំមុននឹងភ័យដែរខ្ញុំថាអើយបើភ្លៀងនឹងអត់បានថតជូនពុកម៉ែបងប្អូនមើលហើយចេញចេញឡានអាយ៉ាយគូតចេញមកវិញហើយចេញពី parking lot ហើយយកឃើញបាទឃើញភ្លៀងចាប់ដល់រាំងវិញរាំងវិញអាយ៉ាយចូល parking lot វិញអូ cute មែនទែនបងប្អូននេះបាទបាទអូយស្អាតម៉េះអូយ Wow so cute ស្អាតម៉េះ Wow បាទអរគុណច្រើនអូយស្អាតម៉េះអត់ដែរឃើញបងប្អូនបាទអេស្រឡះល្វឹងបងប្អូនអើយបាទស្រឡះជាងនៅ Pub Street ឆ្ងាយបាទផ្លូវគេទលាយបាទមុខវាំងបិទផ្លូវចឹងហើយបងប្អូនកុំថាមានសម្រាមបាទសំបីតថង់មួយហោះក៏គ្មានផងបាទខ្ញុំសូមសរសើរមែនតើបាទគេរៀបចំគេមានធុងសារ៉ាមានអ្នកដើរប្រមូលបងប្អូនឃើញមិញទេបាទគេមានខាងអ្នកសម្អាតខាងអីគេនៅប្រចាំការនៅហ្នឹងហ្មងបងប្អូនមិនធម្មតាហើយធុងសារ៉ាបងប្អូនឃើញបាទតរៀបបាទនោះបាទដើរដល់កន្លែងណាក៏មានដែរឃើញតរៀបទាំងជុំទាំងជុំបងប្អូនបាទនេះឃើញទេបាទអឺអាយ៉ាភ្លៀងហើយបងប្អូន OK ចាំមើលខ្ញុំចាត់ចែងកូនខ្ញុំសិនបងប្អូន OK បាទចាំទស្សនាបន្តទៀតបងប្អូនបាទបងប្អូនអើយរត់បងប្អូនរត់មិនភ្លៀងហើយបងប្អូនអូដល់ហើយបាទចូលឈប់កាហ្វេបាទឈប់កាហ្វេមិញមានកាហ្វេនៅមុខដែរបាទតែឈប់នេះចិត្តបាទអាយ៉ាអើយបាក់បាក់លឿនលឿនបាក់បាក់ចូលចូលចូលមកយ៉ាគូធ្វើអីតោះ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 ចូល OK OK បងប្អូនចូលធូបកាហ្វេសិនបាទ OK ចាំទស្សនាបន្ត អូយបងប្អូនហើយចូលមកដល់ Tube បាទអង្គុយឯងបានឡាញអង្គុយឯងមើលកូនបបាមើលកូនអូយភ្ញាក់កូនកូនភ្ញាក់បាត់ហើយហ្នឹងអឺភ្ញាក់ហ្មង អូយកូនគេមកដែរ អឺជ្រកទឹកភ្លៀងបងប្អូនហើយហ្នឹងហើយកូនគេទុយទុយមកដែរបាទ អូយ OK ចាំទស្សនាបន្តបងប្អូនបាទ OK បងប្អូនមកដល់ Tube Cafe ហើយហើយអឺជាន់ក្រោមជាអៀតពេកបាទឥឡូវឡើងមកជាន់ទី2បាទជាន់លើ This is the second floor of the Tube Coffee ហើយ yeah, right in front of the river តែមិនភ្លៀងក្រៅបងប្អូនភ្លៀងល្ងិតហើយបាទខ្ញុំរត់ចូល Tube Cafe អត់សឹងមិនតាន់វិញបាទ តែគេមានអ្នកដើរចឹងបងប្អូនបាទភ្លៀងលំប៉ុណ្្នឹងនៅតែខ្លះនៅដើរបងប្អូនអឺអឺខ្ញុំអត់ហ៊ានទេកូនយើងទូចបាទគេដើរបាទហ្នឹងគេដើរហោហែចឹងបងប្អូនហើយឥឡូវនេះបាទកូនខ្ញុំអើយបាទមកដល់ហើយ ចាប់ចាប់កិនវ៉ាចាប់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 មើលបងបងអឺកូនមើលបង្ហាញអឺយីតាអង្គពូមីងកូនអូយបងប្អូនហើយចាប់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 កិនវ៉ាចាប់ចាប់ចេះណាស់បងប្អូនអើយចេះមែនទែនបាទទឹកបាន6ខែតិចតួចទេបាទ6ខែ4 10ថ្ងៃហ្នឹងបាទហើយហ្នឹងហើយមិនទាន់7ខែទេហើយចេះបងប្អូនហើយហ្នឹងហើយចេះសពស្ដាប់បានហ្នឹងហើយ បាទហើយបាទមានគេអង្គុយហោហាយអញ្ចឹងបងប្អូនហ្នឹងហើយគេធ្វើថ្នាក់ថ្នាក់អញ្ចឹងណាបាទ OK ហើយខ្ញុំនឹងអង្គុយមុខគេបងប្អូនបាទជិតកញ្ចក់ ស្រួលបាទ OK ចាំទស្សនាបន្តទៀតបាទ OK ម៉ាក់ម៉ាក់អូយកូនមុំមុំហើយចាប់ចាប់កូនមុំមុំចាប់ចាប់កូនប៉ាចាប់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 កូនប៉ាចាប់ចាប់អូយបងប្អូនអើយចាប់ចាប់មិនយកដៃសាពះ បាទបើចង់បានដោះគោហ្នឹងចដៃសាពះបងប្អូនសុំចេះសុំយើងណាបងប្អូនបាទណិតណាស់មើលដៃសាពះមកកូនដកចេញមើលដៃសាពះមកម៉ាក់ដកចេញដកចេញកូនសាពះសុំ អត់ទេហេវ អូយហេវអត់ឲ្យដកទេបងប្អូនហើយបាទអោបអោបឲ្យជាប់មកនេះបាទណិតណាស់ OK ចាំទស្សនាបន្តទៀតបងប្អូនបាទសួស្តីម៉ែបងប្អូនសាទៀតបាទហើយក្នុងខណៈពេលនេះបាទវីដេអូរបស់យើងទាំងពីរក៏សូមបញ្ចប់ទៅត្រឹមនេះផងដែរបាទហើយក៏សូមជូនពរដល់ម៉ែបងប្អូនយាយតាពូមីងទាំងអស់បាទសូមជួបតែក្តីសុខសុភមង្គលគ្រប់ក្រុមគ្រួសារទាំងអស់គ្នាបាទហើយកុំភ្លេចសូមជួយ Subscribe លើ Channel របស់ពួកយើងដើម្បីទទួលបាននូវរាល់វីដេអូក្រោយៗផងដែរបាទ OK បាទសូមជូនពរបាទសូមសប្បាយអស់គ្នាជម្រាបលា bye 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 កូន bye bye យាយតាអ៊ំពូមីងកូនណាអូចេះណាស់លោក bye bye.